បាទសូមគោរពនឹងជម្រាបសួរបងប្អូនអ្នករៀនភាសាចិនទាំងអស់គ្នាបាទជួបគ្នាសារជាថ្មីជាមួយនឹងការរៀនភាសាចិនអនឡាញអញ្ចឹងកុំឲ្យខាតពេលយូរចង់ឥឡូវចូលទៅមើលមេរៀនទាំងអស់គ្នាបាទសម្រាប់ថ្ងៃនេះគឺខ្ញុំលើកយកពាក្យមួយដើម្បីធ្វើការចែកជូនអ្នកទាំងអស់គ្នាបាទពាក្យនេះយើងអាចថាយងយៀនបាទយើងប្រែបានពីរបាទអត្ថន័យវាដូចគ្នាណាបាទអញ្ចឹងយើងប្រែថារហូតទី1បាទទី2យើងអាចប្រែបានថាជានិច្ចឧទាហរណ៍ថាខ្ញុំនឹងស្រឡាញ់អ្នកជារៀងរហូតបាទឬក៏ខ្ញុំនឹងស្រឡាញ់អ្នកជានិច្ចបាទធម្មតាតែជានិច្ចគឺវាប្រកាសជារៀងរហូតណាវាដូចជាអត្ថន័យតែមួយទេណាអូខេឬមួយក៏ខ្ញុំធ្វើការនៅទីនេះរហូតបាទអានេះក៏យើងប្រើពាក្យយងយៀនដែរ我永远在这里上班បាទខ្ញុំធ្វើការនៅទីនេះរហូតបាទអូខេអញ្ចឹងឥឡូវកុំឲ្យខាត់ពេលយូរអញ្ចឹងឥឡូវយើងចូលទៅមើលប្រយោគឧទាហរណ៍មួយទាំងអស់គ្នាបាទអញ្ចឹងឥឡូវយើងចូលទៅមើលប្រយោគឧទាហរណ៍ទី1បាទប្រយោគឧទាហរណ៍ទី1របស់យើងខ្ញុំនិយាយថា你放心吧我会永远爱你你放心我会永远爱你បាទខ្ញុំប្រើថាអ្នកទុកចិត្តចុះបាទហ្វាំងស៊ីនយើងប្រែថាទុកចិត្តឬក៏យើងអាចប្រែថាជឿជាក់បាទនីហ្វាំងស៊ីនអ្នកទុកចិត្តចុះ我会永远爱你ខ្ញុំនឹងស្រឡាញ់អ្នកជារៀងរហូតបាទយើងប្រែសារឡើងវិញបាទអ្នកទុកចិត្តចុះខ្ញុំនឹងស្រឡាញ់អ្នកជារៀងរហូតបាទហ្វាំងស៊ីនយើងប្រែថាទុកចិត្តឬក៏ជឿជាក់ឬក៏យើងអាចប្រែថាអ្នកជឿជាក់ចុះខ្ញុំនឹងស្រឡាញ់អ្នកជានិច្ចឬក៏ជារៀងរហូតបាទឯយើងប្រែថាស្រឡាញ់បាទហ៊ុយយើងប្រែថាអាចបាទជាទូទៅយើងប្រែថាអាចណាហ៊ុយអាចឬក៏យើងប្រែថានឹងអូខេអញ្ចឹងឥឡូវយើងបញ្ចប់ប្រយោគឧទាហរណ៍ទី1បាទចូលដល់ប្រយោគឧទាហរណ៍ទី2បាទអញ្ចឹងប្រយោគឧទាហរណ៍ទី2ខ្ញុំនិយាយថា你别担心这个事情我永远没做错你别担心这个事情我永远没做错បាទខ្ញុំប្រើថាអ្នកកុំបារម្ភអីបាទ你别担心អ្នកកុំបារម្ភអីបាទរឿងរ៉ាវមួយនេះបាទឬក៏រឿងមួយនេះតាំងពីដើមមកខ្ញុំមិនដែលធ្វើខុសទេបាទមានន័យថាឬក៏អ្នកកុំបារម្ភអីការងារមួយនេះក៏បានដែរសឺឈីខ្ញុំប្រើបានច្រើនណាសឺឈីខ្ញុំប្រែថារឿងរ៉ាវឬក៏បញ្ហាឬក៏ការងារណាបាទតានស៊ីនគឺព្រួយបារម្ភបាទជាប់ឆក់ធ្វើខុសជាប់ឆក់ធ្វើខុសអញ្ចឹងនី别担心ខ្ញុំប្រើថាអ្នកកុំបារម្ភអី这个事情我永远没做错អ្នកកុំបារម្ភអីបាទរឿងរ៉ាវមួយនេះតាំងពីដើមមកខ្ញុំមិនដែលធ្វើខុសទេបាទអញ្ចឹងមានន័យថាគាត់ប្រាប់គេមានន័យថាគេដាក់ការងារឲ្យគាត់មួយធ្វើអញ្ចឹងគាត់ក៏ប្រាប់ទៅមេឬក៏ទៅអ្នកដែលឲ្យគាត់ធ្វើការងារហ្នឹងថាអ្នកឯងកុំបារម្ភអីការងារមួយហ្នឹងគឺជាទូទៅតាំងពីដើមមកខ្ញុំមិនដែលធ្វើខុសទេបាទអញ្ចឹងយងយៀនមិនចោឆក់ហ្នឹងគឺអត្ថន័យរបស់គេមានន័យថាតាំងពីដើមរហូតមកបាទការងារមួយហ្នឹងតាំងពីដើមរហូតមកគឺខ្ញុំមិនដែលធ្វើខុសទេបាទអញ្ចឹងអ្នកឯងមិនបារម្ភវាមិនអាចខុសទៀតទេណាដោយសារយើងអត់ដែលធ្វើខុសទេអូខេអញ្ចឹងអត្ថន័យរបស់វាគឺអញ្ចឹងណា你别担心这个事情我永远没做错បាទអ្នកឯងកុំបារម្ភអីការងារឬក៏រឿងរ៉ាវមួយហ្នឹងតាំងពីដើមមកខ្ញុំមិនដែលធ្វើខុសទេណាតាំងពីដើមរហូតមកខ្ញុំមិនដែលធ្វើខុសទេបាទអញ្ចឹងយើងដឹងហើយបាទសឺឈីងយើងរៀនហើយយើងប្រែតែរឿងរ៉ាវឬក៏ការងារឬក៏បញ្ហាអ្វីមួយបាទពៀទៅទេយើងប្រែថាកុំពៀបាទកុំបាទពៀតាមស៊ីនកុំបារម្ភអូខេអញ្ចឹងឥឡូវយើងបញ្ចប់ប្រយោគឧទាហរណ៍ទី2បាទឥឡូវយើងចូលទៅមើលប្រយោគឧទាហរណ៍ទី3បងប្អូនគ្នាបាទសម្រាប់ប្រយោគឧទាហរណ៍ទី3ខ្ញុំនិយាយថា我不想永远住在金边បាទ不想បាទ我不想永远住在金边ខ្ញុំប្រែថាខ្ញុំមិនចង់រស់នៅទីក្រុងភ្នំពេញរហូតទេបាទខ្ញុំមិនចង់រស់នៅទីក្រុងភ្នំពេញរហូតទេបាទអញ្ចឹង
seng យើងប្រើតែចង់ណា seng យើងប្រើបាន3អត្ថន័យ seng ទី1ប្រើតែគិត seng ទី2ប្រើតែចង់ seng ទី3ប្រើថាទី3យើងប្រើតែនឹកហ្នឹងអូខេអញ្ចឹងយើងមានយើងអាចប្រើបាន3ថាអត្ថន័យកន្លែងនេះគឺយើងប្រើថាចង់អញ្ចឹងយើងមើលតាមប្រយោគជាក់ស្ដែងត្រូវប្រើថាមកចង់គិតឬក៏នឹកណាវ៉ាសៀងនេះអញ្ចឹងខ្ញុំប្រកាសជាយើងប្រើថាខ្ញុំនឹកនេះឯងអត់អាចថាខ្ញុំចង់នេះអីទេណាអូខេអញ្ចឹង我不想永远住在金边បាទ永远យើងរៀនហើយរហូតបាទ住在យើងប្រើថារស់នៅ住在រស់នៅ金边បាទទីក្រុងភ្នំពេញ我不想永远住在金边ខ្ញុំមិនចង់រស់នៅទីក្រុងភ្នំពេញរហូតទេបាទអញ្ចឹងមានន័យថាយើងគ្រាន់តែមករស់នៅត្រឹមតែរយៈពេលខ្លីបាទ一段时间ដើម្បីធ្វើការងារឬក៏ដើម្បីប្រកបរបររកស៊ីអ្វីមួយទៅប៉ុន្តែគោលបំណងរបស់យើងគឺយើងអត់ចង់រស់នៅទីក្រុងភ្នំពេញហ្នឹងគឺរហូតទេបាទអញ្ចឹងគេបាននិយាយហើយ我不想永远住在金边ខ្ញុំមិនចង់រស់នៅទីក្រុងភ្នំពេញរហូតទេអូខេអញ្ចឹងខ្ញុំមានតែ3ប្រយោគឧទាហរណ៍ហ្នឹងដើម្បីចែកជូនអ្នកនរគ្នាសង្ឃឹមថាអ្នកនរគ្នានឹងចេះប្រើពាក្យយងរៀនបាទអញ្ចឹងយើងអាចមើលប្រយោគឧទាហរណ៍ទៅយើងនឹងអាចយល់ពីការប្រើប្រាស់របស់វាហើយណាអូខេអញ្ចឹងខ្ញុំមានតែ3វីដេអូហ្នឹងទេអញ្ចឹងឥឡូវមុននឹងបញ្ចប់ខ្ញុំសូមចូលទៅរំលឹកពាក្យបន្ថែមដែលយើងដកស្រង់ចេញពីឧទាហរណ៍ទាំង3ហ្នឹងដូចគ្នាបាទអូខេយើងចាប់ដើមបាទយងរៀនបាទយើងប្រើតែរហូតឬក៏ជានិច្ច担心បាទបារម្ភ你别担心អ្នកកុំបារម្ភអីបាទ放心យើងប្រើតែទុកចិត្តឬក៏ជឿជាក់ការងារមួយនេះខ្ញុំទុកចិត្តលើអ្នកឬក៏ការងារមួយនេះខ្ញុំជឿជាក់លើអ្នកអញ្ចឹងគឺវាអត្ថន័យដូចជាប្រហាក់ប្រហែលគ្នាទេណា别担心កុំបារម្ភ别担心កុំបារម្ភបាទ金边ប្រែថាភ្នំពេញ做错ប្រែថាធ្វើខុសបាទ做ទៅទេយើងប្រែថាធ្វើ错យើងប្រែថាខុស错បាទយើងប្រែថាខុសបាទ做错គឺធ្វើខុសណា做ធ្វើការ做工作ធ្វើការងារ错你做错了អ្នកធ្វើខុសហើយអូខេ错ខុស爱你ស្រឡាញ់អ្នក我爱你ខ្ញុំស្រឡាញ់អ្នកថា爱我គាត់ស្រឡាញ់ខ្ញុំ爱你បាទ事情បាទយើងប្រែថារឿងរ៉ាវឬក៏បញ្ហាឬក៏ការងារ事情បាទរឿងរ៉ាវតើអ្នកមានរឿងរ៉ាវអ្វីដែរ你有什么事情តើអ្នកមានរឿងរ៉ាវអ្វីដែរឬក៏តើអ្នកមានបញ្ហាអ្វីដែរឬក៏តើអ្នកមានការងារអ្វីដែរបាទ事情អូខេយើងប្រើតាមអត្ថន័យរបស់ប្រយោគមួយណាអូខេអញ្ចឹងខ្ញុំដូចជាមានតែប៉ុណ្្នឹងទេសម្រាប់វីដេអូហ្នឹងអូខេអញ្ចឹងយើងបញ្ចប់ត្រឹមវីដេអូហ្នឹងហើយយើងចាំជួបគ្នានៅវីដេអូក្រោយៗទៀតណាជូនពរសំណាងល្អទាំងអស់គ្នា